ngày 14 tháng 7 và bộ dương từ vừa sau bà con này cũng nắng nắng đòi miệng chay hoàn từ không ai là chỉ muốn pram đôi nhẹ và thấy ní cái chia lông than đất vào cũng mạ nhóm và chuối và nó là chúng là chuối chứ còn nãy tối cũng là chuối tăng cái nào thằng điên bỏ la đi ạ và ឆ្លងតាមលើទៅឆ្លងស្លាងដើម្បីទៅដល់គោដៅហើយឥឡូវកំពុងជិះកាត់ផ្សារមកហួយហួយហួយឡានទីគឺយកហួយឯងបាទតោះជិះកិនមានស្អាតអញថតស្អាត
ីឡាន3ហ្នឹងឲ្យឥឡូវយកបាក់មានកាតាបមានសភើមានអីទាំងអស់លៀសខាងក្នុងស្វាឈើឡើងទុនមែនតើណាដើមសុខបាក់ទេអ្នកកឡោធ្ងន់ធ្ងន់ដូចលីសូអីម៉ាហេនរីដឹងទៅនេះបងប្អូនអើយ
មួយយើងកាត់អានឹងយកទៅដល់ចៃបងដល់ចៃហ៎យកអានេះសិនទៅបានណាចាំវាសោកគេដាក់គេមួយហើយដល់គេនេះតែនេះដែកចូលក្នុងហ្នឹងនេះគេនេះតែនេះដែរនេះនេះលើកអានឹងហ៎អូខេតែនេះលើកអានឹងปกไหนรู้ปกเนี่ยโอ้โหน้องลิงดอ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 นสวยคือเอาเรื่องนี่ไหนนี่ก็นี่ก็เอาที่นี่นี่คือใจเนี่ยเนี่ยไปเลยครับนั่งนั่งนั่งลิงปลไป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 ไ
ចូលច្រាំនេះចូលអូចាំលើចាំលើអមយណោណាមកអឺមានអត់មិនដែរអឺលោកណិតលោកណិតបាទឥឡូវបានចូលរួមសប្បុរសធម៌ថ្ងៃហ្នឹងត្រីមានកូនតូចៗបាទបាទណាសមាយយើងធ្វើអរិយអរិយនេះជាលើកទី1ហ្នឹងដែរចូលរួមកម្មវិធីសប្បុរសធម៌ហើយអឺគាត់មានចិត្តចង់ធ្វើឲ្យលើកទី2ទៀតអត់មិនមែនលើកទី2គឺធ្វើចង់ធ្វើឲ្យច្រើនលើកស្បាយមកលោកយើងមានមកទៀតជីអូមកទៀតអូសម្លេងណាមកណាគេគេគេមកយកមកទៀតសบายរីករាយដែលបានចូលរួមកម្មវិធីនោះគាត់បានដឹងថាខ្ញុំហើយឲ្យមានអរមិនដែរឲ្យពូជួយថាខាងលោកគេនិយាយរឿងតែចែកតោះមកតែមកកម្មគុណហើយគាត់ហើយចង់ឲ្យមានលើកទី2អត់នេះបាទខ្ញុំចង់ឲ្យលើកមិនយកមកលោកយាយដែលត្រូវមានគួរខែទទួលចិត្តតែឡើងនេះចូលញ៉ាំគាត់ពេលឡើងមកលើមានសំតាហើយឲ្យលោកយាយ20លោកតា20នៅបងប្រុសតា20បាទឲ្យខ្ញុំសួរថ្ងៃបាទគឺខ្ញុំមានរហ័សសម្រាប់នេះមែនតើបាទហើយជាលើកទី6ខ្ញុំបានធ្វើសពប្រព័ន្ធលោកយាយមកខាងនេះលោកយាយលោកយាយខ្ញុំលើកទី6ឥឡូវអាចចូលទៅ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 បានហ្នឹងមកចំកន្លែងឲ្យចម្រើនសញ្ញាមែនតើហ្មងបងហៀងមានអំថាសบายមែនតើខ្ញុំមានកម្មវិធីសំស្ាតបាទបាទឥឡូវសិកកម្មវិធីស្ដែងទូទូសកម្មការនឹងសពរៈសាសនាទៅអ្នកគ្រូអ្នកគ្រូបាទ A few moments later Panama, Panama.